បាទសួស្តីបងប្អូនអឺឥឡូវកដោបយើងបងយកវគ្គបានមួយសាយអានេះដាក់ពីល្ងាចមិញមកសាទៀតឃើញថាកដោបយើងតន់អស់ពងទេពងច្រើនមែនតើណាឡើងពងឡើងព្រាតបងប្អូនឃើញអត់ឡើងពងយប់ឡើងច្រើនមែនតើណាស៊ីខ្លះស៊ីស្មៅខ្លះពងអញ្ចឹងទៅថាពេលវាពង បងវាចាក់ចាក់គូតវាចូលដល់ក្នុងក្នុងខ្សាច់ជ្រៅជ្រៅនេះបងប្អូនណាឃើញអត់គូតវាលិចចូលក្នុងខ្សាច់បាត់រែងវីដេអូរែងពងថ្ងៃមិញផ្លិចថតបងប្អូនអើយដោយសារម្នាក់ឯងពិបាកកាន់កាមេរ៉ាផងរែងពងផងពិបាកពេលអញ្ចឹងផ្លិចថតបាត់នេះបងប្អូនកដោប ពងច្រើនមែនតើឡើងពងថាពេញវាលខ្សាច់ហ្នឹងហ្មងនោះនៅនោះមកនៅនោះមកនេះទៀតមកកពុកទៀតឡើងពងទាំងកពុកហ្មងបងឃើញអត់ហើយដោយសារថ្ងៃមិញដោយសារថ្ងៃមិញអត់បានធ្វើវីដេអូរែងថ្ងៃនេះមកថតទាំងយប់ហ្មងបងប្អូនឲ្យមើលទស្សនាកម្មភាពកដោបឡើងពងលើភ្នំខ្សាច់ ដាក់ភ្នំខ្សាច់ឲ្យវាពងហ្មងច្រើនមែនតើហ៎ថានេះដាក់ថា3យប់បានហើយ3យប់រែងវគ្គទី2យើងអាចចាប់ប្រមូលផលបានហើយទៅទៅឡើងពងច្រើនអាចឈ្មោះទៅមញីពងមិនក៏វាអត់ចោះពីខ្នងដែរវាតោងខ្នងតោងមករហូតមកចឹងវីដេអូមានតែប៉ុណ្្នឹងឯងបងប្អូនបង្ហាញពីសកម្មភាពកដោបឡើងពង